ាស់ឆ្លើយដល់ក្រោមសំណាញ់នេះទម្លាក់មកជាន់អញ្ចឹងក៏គួរចាប់ដែរណាតែក៏មកតែជើងទៅប៉ុណ្ណឹងទីបានចាប់ណាហើយពេលដែលវាយសុវាគឺស្ដាប់ត្រេកចាយមិនខ្ញុំខ្ញុំហើយខ្ញុំបោះតាមមកគឺវាយខ្លួនណាអត់មានកម្មបោកបាល់នេះមានជាបន្តទៅទីគឺវាយបានតាមទីណាហើយមួយទៀតបោកបោកបាល់មុខងារជួបជាមួយប្រវ័នជំនាញប្រកួតយកលេខ2ពូមុនចាញ់បានលេខ1គឺទាំងខែពូនេះគួរយកលេខ2លេខ3បែកខ្នងពិនិត្យលេខអៅឈ្មោះអឺកបានចូលប្រកួតហើយអញ្ចឹងអញ្ចឹងអញ្ចឹងអស់ហើយចប់អមែនប្រកួតអមែនប្រកួតវិលជុំប៉ះអាណាលេខ2ទៀតហ្នឹងស្វីបានទៅសាលាកបានអាលៀនបាយមកក្នុងអើ
ហើយមិនបែរមុខចាំយកបាល់ធ្លាក់មុខមុខអើអើមកក្រោយចាំយកបាល់ធ្លាក់មុខមួយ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 លេងមួយមួយស្រួលបួលកុំស្ដាប់សូសំលេងឯដាក់ខ្លាំងខ្លាំងតិចមកដៃឲ្យដូចទួនអស់កម្លាំងសម្រាប់ពួកនេះទៅអើអញយូរដាក់ប្រឹងតិចបាយតខោយកបាល់ស្រួលមើលបាល់គេធ្លាក់មុខក៏ក្រោយលេខ6ខាត់ទៅមុខលេខ6ពេញតាម